ចំតាត់គូសួរប្រិមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Mr. KH នេះគឺជារឿងរ៉ាវអស្ចារ្យនិងអស់សំណើចខ្លាំងមួយចំនួនដែលកើតមានឡើងនៅជុំវិញពិភពលោកដែលខ្ញុំបាទ Mr. KH បានប្រមូលផ្ដុំគ្នាចងក្រងជើងជាវីដេអូមួយដែលនឹងធ្វើឲ្យលោកអ្នកផ្ទុះសំណើចខ្លាំងមិនអាចទប់បាននោះទេនៅពេលដែលបានទស្សនាវីដេអូទាំងអស់នោះដូច្នេះកុំឲ្យខាតពេលទៅទស្សនាទាំងអស់គ្នាបៃលាវស៊ីខាប់ក៏មើលងាយមនុស្សចាស់អីនេះណែបើកឡានឲ្យមើលពុតជាលើអស់តោះបើកឡានទៅហើយសាប់តែលោតចុះក្រោមវិញនឹងបញ្ជាឡានអរិយាថៅក្រោយខ្លួនឯងពិតជាមិនធម្មតានោះទេខ្លាំងជាងរឿងហូលីវូដនោះទៀតលោកតាម្នាក់នេះពិតជាជំនាញអស្ចារ្យខ្លាំងពិតមែនមើលចុះឡានមួយគ្រឿងនោះដូចជាចេះស្ដាប់បញ្ជាគាត់ឬមួយក៏ឡានមួយគ្រឿងនេះគឺជាកលលឿនប្រែកាយមកពីឋានផ្កាយពិតជាអស្ចារ្យពិតមែនហើយនេះគឺជាការបង្កើតឡើងដ៏អស្ចារ្យនៅលើអាគារមួយមានសត្វនាគពិតជាអស្ចារ្យហើយព្រោះភ្លើងចេញមកថែមទៀតផងមើលដំបងស្មានតនាគមែនទែនតាមពិតគឺជានាគដែលគេបានកែច្នៃឡើងសោះហើយនេះគឺជារឿងដ៏ចម្លែកអស្ចារ្យមួយដែលបានកើតឡើងនៅក្នុងបឹងតកកមួយកន្លែងដែលបានរីងស្ងួតខ្លាយទៅជាផ្ទាំងតកកហើយបានបញ្ចេញនៅរូបរាងចម្លែកនៅក្នុងផ្ទាំងតកកទាំងអស់នោះមើលចុះជាពិសេសឃើញតែរាងមូលនោះទេវាប្រៀបដូចជាកូនបាល់ដែលគេបានយកទៅដាក់នៅខាងក្រោមផ្ទាំងតកកនោះអញ្ចឹងពិតជាស្រស់ស្អាតពិតមែនវាបានទាក់ទាញភ្ញៀវទេសចរជាច្រើនចូលទៅទស្សនានៅក្នុងតំបន់នេះនៅពេលដែលដើរនៅលើផ្ទាំងតកកហើយនៅលើដុំមូលមូលនេះពិតជាមានអារម្មណ៍ថាស្រស់ស្អាតពិតមែនហើយចំណែកសត្វសេះមួយក្បាលនេះគឺពុតជាឆ្លាតហួសថ្លែងតែម្ដងមើលចោះមិនចាំបាច់មានអ្នកអង្គុយបញ្ជាទាញខ្សែវានោះទេគឺវាអាចរយ៉ារតេះឲ្យត្រូវកន្លែងដែលគេចង់បានតែម្ដងពុតជាឆ្លាតពិតមែនមិនដឹងថារៀននៅសាលាណានោះទេហើយចំណែកអាប៉ិនេះវិញមិនដឹងថាហាត់ប្រាណម៉ាក់ស្អីនោះទេមើលចោះដេកចុះទៅក្រោមយកជើងដាក់ចូលហើយរត់រត់អ្មិចមិនដឹងនោះទេនៅពេលដែលសួរគាត់គាត់ប្រាប់ថានេះគឺជាក្បាច់ហាត់ប្រាណយកសាច់ដុំគូតហើយនេះគឺជារឿងចម្លែកអស្ចារ្យហួសថ្លៃមួយផងដែរដែលយើងប្រហែលជាមិនធ្លាប់បានឃើញនោះទេមើលចោះថង់កស៊ូដ៏ធំដែលគេបោះចោលវាមិនទៅណានោះទេបែរជាវាជក់ខ្យល់នៅខាងក្រោយឡានដែលគេកំពុងតែបើកលឿនស្លាវយ៉ាងនេះតើលោកអ្នកធ្លាប់ជួបប្រទះរឿងដ៏ចម្លែកមួយនេះដែរឬទេពិតជារឿងមិនគួរឲ្យជឿនោះទេថាគេចាប់បានសត្វដាយណូស័រ2ក្បាលនៅឯស្វាយរៀងបន្ទាប់មកគេក៏បានដាក់ឡានយកទៅភ្នំពេញដាក់ចូលក្នុងសួនសត្វដើម្បីធ្វើការបង្កាត់ពូជដាយណូស័រជាថ្មីហើយចំណែកប្រូម្នាក់នេះយកមកទៅដាក់នៅតាមបឹងសាប់ទៅជាប់ពូថ្លាន់មួយប៉ុណ្ណាប៉ុណ្ណីមើលចោះពិតជាធំខ្លាំងណាស់ពួកគេមិនហ៊ានចូលដោះនោះទេទោះតែពូម៉ៅមកដល់ទើបបានហ៊ានចូលដោះបន្ទាប់មកគេក៏ពិភាក្សាគ្នាយកទៅប្រឡែងក្នុងវត្តដើម្បីឲ្យលោកចិញ្ចឹមពិតជាមិនធម្មតានោះទេលោកបាននិយាយថាបើម៉ាក់ម៉ាក់នេះប្រកាសជានៅវត្តលែងកើតហើយមើលចោះកញ្ញាម្នាក់នេះស្ទាយបុកវិជាពិតជាលយអស់ទាស់គ្រាន់តែលើកជើងមួយចូលភ្លុចតែម្ដងហើយចំណែកកញ្ញាម្នាក់នេះវិញក៏ពិតជាមិនធម្មតានោះដែរសាច់ឡើងសខ្ចីលើកជើងមួយបុកវិជាចូលភ្លុចទៀតចំណែកកញ្ញាម៉ាប់ម្នាក់នេះពិតជាមិនធម្មតាមែនលើកជើងដាក់នៅលើតាវិជាហើយបុកទៅកូនវិជាលោតផុតជើងរបស់នាងចូលលោភ្លុចហើយចំណែកប្រូពីអ្នកគូសងសារនេះបើកឡានម៉ាក់រ៉ែងរ៉ូវើចូលទៅក្នុងព្រៃដើម្បីកំសាន្តស្រាប់តែពស់ថ្លាន់មួយឃើញឡាននឹងភ្លាមវាក៏ស្រឡាញ់ប៉ែតីវាឡើងទៅលើឡាននោះតែម្ដងទោះបីជាគេដេញវាយ៉ាងណាក៏វានៅតែព្យាយាមវាទៅឡើងលើឡាននោះពិតជាចម្លែកពិតមែនបានចឹងចឹងអីវ៉ាន់មិនហ៊ានទិញឡានល្អល្អចូលទៅក្នុងព្រៃនោះទេព្រោះខ្លាចពស់ថ្លាន់ពាត់ចាប់លួចឡានយកទៅបាត់ខាន់ជីតែម្ដងមើលចោះពិតជាមិនធម្មតានោះទេវានៅតែតែដេញតាមឡានមួយនឹងរហូតវាមិនព្រមចេញទៅណាឡើយហើយចំណែកពស់ថ្លាន់មួយក្បាលនេះបំរុងវាចុះទៅផឹកទឹកស្រាប់តែវាឃើញក្រពើវាក៏នៅស្ងៀមតែម្ដង
វាប្រហែលជាចង់ទៅចាប់ក្រពើហើយមើលទៅមើលចោះវាកើមកើមទៅហើយប៉ុន្តែនៅពេលដែលឡាំដួយវាឡើងមកវិញបំរុងនឹងធ្វើការវាយប្រហារទៅលើពស់ថ្លាន់នោះស្រាប់តែពស់ថ្លាន់មួយក្បាលនេះដាក់មេប្រូចឬសូតែប្រូចតែម្ដងពិតជាលឿនពិតមែនស្មានតែខ្លាំងឯខំចាំមើលតាមពិតខ្លាចគេសោះគ្រាន់តែក្រពើវាមកភ្លាមគឺរត់ទៅបាត់អន់ពិតមែនហើយចំណែកឯកញ្ញាគូម្នាក់នេះផ្លូវមានព្រមចេញនោះទេបែរជាផ្លោះលបងចេញផ្លោះតាមប្រអួតឃើញទេបីកញ្ចក់ខ្ទេចខ្ទីតែប៉ុណ្ណេះដឹងតែបំណងឡើងខ្លួនហើយនាងនេះគឺជាស្រីលិនដែលតែងតែមកហែទឹកលេងជាមួយនឹងត្រីឆ្លាមនៅចុងសប្តាហ៍នេះគឺជាចំណងចំណោទចិត្តរបស់នាងមើលចុះស្លៀកឈុតប៊ីគីនីបន្ទាប់មកចុះទៅមុជទឹកនិងហែប៉ណាំងគ្នាលេងជាមួយត្រីឆ្លាមស្រីលិនពិតជាមានចំណងចំណោទចិត្តខុសគេខុសឯងតែម្ដងហើយចំណែកឥតមួយនេះពិតជាមិនធម្មតានោះទេវារាប់អានគ្នាជាមួយនឹងត្រីបបាយដ៏ធំធ្វើជាមិត្តស្និទ្ធស្នាលវាតែងតែទៅលេងនិងយកចំណីឲ្យត្រីបបាយដ៏ធំមួយនេះហើយត្រីបបាយដ៏ធំមួយនេះតែងតែអាចក្បាលមកដើម្បីរងចាំយកចំណីពីឥតមួយនេះនៅពេលទំនេរឥតមួយនេះវាតែងតែមកនិយាយគ្នាលេងជាមួយនឹងត្រីបបាយដ៏ធំមួយនេះពិតជាមិនធម្មតាពិតជាចម្លែកពិតមែនដែលត្រីបបាយដ៏ធំមួយនេះបែរជារាប់អានឥតនេះធ្វើជាមិត្តភក្តិទៅវិញនេះទើបបានគេហៅថាអ្នកមានលំដាប់ពិភពលោកតែម្ដងឃើញទេខ្ជិលបោសសម្រាមពេកសុកចិត្តបើកអធំភិកចៈដើម្បីបោសសម្រាមឲ្យស្អាតនៅទីធ្លាមុខផ្ទះពិតជាមិនធម្មតាទេលោកអើយថាមនុស្សទៅគេហាត់ប្រានចុះអាសត្វឆ្កែមួយនោះចេះហាត់ប្រានឯដែរមើលចុះពុតចលយអស់តោះចេះអង្គុយយូរហាត់ប្រានដូចជាមនុស្សនឹងគេដែរហើយចំណែកការងារមួយនេះគឺពិតជាស្រួលខ្លាំងពិតមែនមើលចោះគ្មានសើធ្វើអីហត់នោះទេគ្រាន់តែកាន់ញញួរមួយដើមវាយកញ្ចក់បំបែកក៏បានមួយថ្ងៃ 15,000 ដែរពិតជាលុយអស់តោះបើសិនជាមានកន្លែងណាគេរើសអេដមីនចង់ដាក់ពាក្យដែរពីព្រោះវាយកញ្ចក់លេងពិតជាសប្បាយខ្លាំងណាស់នេះទើបបានគេហៅថាឆ្កែឧស្សាហ៍ព្យាយាមក្នុងការងារមើលចោះទោះបីជាមេតិចៈប៉ុណ្ណាក៏នៅតែយកប្រដាប់រុញព្រិលនោះរុញពេញមកផ្ទះដើម្បីឲ្យស្អាតផ្ទះពិតជាឆ្លាតនិងឧស្សាហ៍ពិតមែនហើយចំណែកសត្វទាប្រមាណក្បាលនេះពុតជាលយពិតមែនមើលចុះទឹកកំពុងតែហូរចាក់ចុះទៅក្រោមប៉ុន្តែมันអាចទាញវាចុះទៅក្រោមបាននោះទេពេលទំនេរពីធ្វើសម្ដងពូសុករបស់យើគាត់តែតែលេងបែបនេះមើលចុះសបាយរបស់គាត់ពិតមែនចង់ទៅទៅលេងជាមួយកោះនោះទេតែបើលេងយូរយូរទៅអាចនឹងបកាច់ប្រកិតក៏អាចថាបានព្រោះមិនអាចទ្រាំបានឡើយព្រោះតែស្រឡាញ់ឡានខ្លាំងពេកខ្លាចឡានរងានៅក្រៅផ្ទះសុកចិត្តលើកឡានចូលក្នុងបន្ទប់ដើម្បីកុំឲ្យឡានរងាពិតជាមិនធម្មតានោះទេនៅសុកគេដល់ថ្នាក់នឹងណាពិតជាអស្ចារ្យពិតមែនហើយចម្លែកអប៉ែកមួយនេះបើកឡានសាហាវអស់ទាស់មើលចោះឡានទំនើបស៊េរីឆ្នាំ2022យកមកបើកបកាច់ប្រកិតពេញខ្នល់តែម្ដងប៉ុន្តែមើលទៅគូតឡានដូចជាបែកខ្ទេចអស់ហើយនេះទៅបានគេហៅថាកំពូអ្នកជិះស្គីតែម្ដងមើលចោះគ្មានចពែអាណាមារីជិះស្គីសិតតែផ្អៀងគូទៅឆ្វេងទៅស្ដាំទៀតកាច់ចកោតមកអែមពិតជាមិនធម្មតានោះទេសហការជាងអេដមីនទៀតអេដមីនមិនចេះជិះឡើយប៉ុន្តែអាគីគីមួយនេះមុខឌឺដកតើលោកអ្នកស្គាល់ចាប់មួយប្រភេទនេះដែរឬទេចាប់មួយប្រភេទនេះវាតែងតែបឺតលំអងផ្កានិងបឺតទឹកនៅតាមស្លឹកឈើធ្វើជាចំណីរបស់វាវាទូចខ្លាំងណាស់ប៉ុន្តែការហោះហើររបស់វាគឺពិតជាលឿននិងលោតខ្លាំងពិតមែនមើលចោះវាធ្វើចរិតកំិចកំមើមកំិចកំមើមហោះទៅហោះមកប៉ុន្តែបឺតទឹកនៅលើដៃបរិសម្នាក់ដែលគាត់បានដាក់ពិតជាគួរឲ្យស្រឡាញ់ពិតមែនកូមូដូត្រាកុនធ្វើការបាលូមើលចោះស្រីទឹកខ្លាំងពេកក៏ស្រីហៅគេជួយឲ្យដាក់ទឹកផឹកព្រោះតែធ្វើការហត់ពេកមិនដឹងថាចូលបានដោយរបៀបណានោះទេមើលចោះគេបានចាក់ទឹកដោះគោដើម្បីឲ្យកូមូដូត្រាកុនវាបរិភោគនៅក្នុងលូ
នេះគឺជាកម្លាំងនិងឥទ្ធិពលនៃអគិសនីមើលចោះក្រំតដើមឈើមួយដើមនោះដូចទៅលើខ្សែរបស់វាភ្លាមស្រាប់តែបច្ចេកអគិសនីដូចជារន្ទះបាញ់អញ្ចឹងពិតជាគួរឲ្យខ្លាចពិតមែនដូច្នេះប្រិយមិត្តទាំងអស់គ្នាត្រូវតែប្រុងប្រយ័ត្នជាមួយនឹងអគិសនីហើយចំណែកលោកពូម្នាក់នេះពិតជាពូកែឆ្នៃប្រឌិតខ្លាំងណាស់មើលចោះគាត់បានធ្វើដាវសាមរ៉ៃមួយប៉ុណ្ណីទុកក្រាន់កាប់អោមិនត្រឹមតែប៉ុណ្ណោះគាត់តែងតែឆ្នៃប្រឌិតពូថៅថ្មីថ្មីដូចជាពូថៅមួយនេះគឺមានមុខច្រើនខ្លាំងណាស់មានមុខរហូតដល់4 5ឯណោះកាប់តែម្ដងគឺហើយស្រាច់តែម្ដងពិតជាអស្ចារ្យរបស់គាត់ពិតមែនគាត់គឺជាអ្នកស៊ីឈ្នួលកាប់អោឲ្យគេហើយចំណែកឯប្រូម្នាក់នេះគឺពិតជាកំពូលឆ្នៃប្រឌិតដែរមើលចោះគាត់បានច្រកទឹកក្តៅក្នុងដបបន្ទាប់មកបោះឡើងទៅលើហើយយកដាវកាប់វាបានបញ្ចេញនៅរូបរាងដ៏ស្រស់ស្អាតហើយបានថតបង្ហោះចូលក្នុងបណ្ដាញសង្គម YouTube និងបណ្ដាញសង្គម TikTok បានបេះដូងនិងបានឡាយម៉ាកាណូយកទៅស្ងោស៊ីកញ្ញារបស់យើងនៅមណ្ឌលបែរជាស្លៀកខ្លីកប់កលៀនរត់ទៅលើវាខ្សែសារ៉ាបន្ទាប់មកផ្កាប់ពុកស៊ីដីតែម្ដងលោកពូម្នាក់នោះមិនដឹងថាមានរឿងអ្វីនោះទេស្រាប់តែបើកឡានចូលទៅក្នុងទន្លេតែម្ដងបន្ទាប់មកក៏ស្រែកហៅគេជួយអត់ចេះស្ដាយឡានសោះមើលចោះឡាននោះពិតជាលោយពិតមែនមើលទៅស្ដៀងនឹងឡានស៊ីបដែលអត់មានស្លាញ់ពិតជាមិនធម្មតានឹងចម្លែកពិតមែនប្រហែលជាគាត់ស្អុះស្អាប់ខ្លាំងពេកក៏នាំឡានចូលទៅមុជទឹកលេងប៉ុន្តែវាជ្រុលខ្លួនចូលទៅដល់ជ្រៅហែមកវិញមិនកើត